សួស្តីបាទសួស្តីបងប្អូនយើងមកមើលពីរបៀបឲ្យឆាសាច់ជ្រូកឆាសាច់ជ្រូកម្ទេសសៀងហៃបាទឆាសាច់ជ្រូកម្ទេសសៀងហៃគឺជាម្ហូបមួយដែលគេចូលចិត្តយកទៅបម្រើភ្ញៀវក្នុងភោជនីយដ្ឋានបាទជាច្រើនវាមាននៅក្នុងភោជនីយដ្ឋានបាទនេះជាវិធីត្រុសក្នុងការឆាសាច់ជ្រូកម្ទេសសៀងហៃបាទយើងគឺតែយើងដាក់ម្ទេសបាទដាក់ម្ទេសសៀងហៃបាទសតម្ទេសសៀងហៃបាទគេដាក់ឆាវាហើយនេះពីរឿងម្ទេសហាវ៉ៃ3ពណ៌អញ្ចឹងយើងហាន់ជាសរសៃសាច់ជ្រូកក៏យើងហាន់ជាសរសៃដែរយើងយកទៅបំពងវាសាច់ជ្រូកក៏ហាន់ជាសរសៃដែរយកទៅបំពងបាទយើងដាក់សាច់ជ្រូកចូលបាទជ្រូកចូលដាក់គ្រឿងដាក់ថែមស្ករជីទឹកស៊ីអ៊ីវបាទនិងស្រាចិនបាទហើយយើងឆាវាឲ្យសំបាទការស្រែកហើយយើងវាយម្សៅឆាចូលបន្តិចមកគឺការស្រែកមកវាយម្សៅឆាចូលមកគឺការស្រែកបន្តទៅហើយនេះជាវីដេអូឃ្លីបមួយត្រុសក្នុងការឆាម្ទេសសៀងហៃបាទឆាសាច់ជ្រូកម្ទេសសៀងហៃបាទហ្នឹងហើយបាទឆាដាក់ប្រអប់ឲ្យភ្ញៀវបាទនេះបាទអត់សូវបានព្រៀងឯប្រមាណទេហ្នឹងហើយបាទអរគុណរាល់ការទស្សនាបាទនេះជាសាច់ជ្រូកឆាម្ទេសសៀងហៃបាទ